ហើយថ្ងៃនេះផងដែរខ្ញុំនឹងប្រាប់បងប្អូនពីរបៀបលេង server Minecraft ដល់គ្នាបាទថ្ងៃនេះយើងនឹងលេងបែប survival ចំនួន1ថ្ងៃបាទត្រឹមតែមួយថ្ងៃទេតើខ្ញុំបានអ្វីខ្លះបាទសូមទស្សនាដូចតទៅបាទឥឡូវចូលមកដល់មានអីទេត្រូវទៅកាប់ឈើហ្នឹងបាទមិនធ្វើអីទេបាទបាទលេង graphic អាចប្រើទៅបាទអូយយឥឡូវខ្ញុំបានមកថោឥឡូវកាប់ធ្វើធំឡើងបានកូនលេង Apple មួយបាទបងប្អូនទាំងគ្នាបាទឥឡូវកាប់ឈើច្រើនដល់ទៅដើម្បីធ្វើផ្ទះធ្វើអីហ្នឹងឲ្យខ្មៅឆាំមកបាទហ្នឹងហើយឥឡូវកាប់ឈើទៀតបណ្ដោយទៅបាទដឹងធ្វើអីទៅបាទតមានកាប់ឈើឈើស្រួលកាប់ខ្លាំងមែនទែនសាក់ដាំឈើនេះកាប់ទៅលំមួយលំមួយលំសុបាយខ្លាំងមែនទែនហ្នឹងខ្ញុំអរគុណបង Creeper ខ្លាំងមែនទែនដែលជួយរក stone នឹងខ្ញុំបាទឥឡូវតាម basic tool បណ្ដោយទៅបាទអារបស់នេះខ្ជិលប្រើប្រាស់ណាស់បាទដូចឈួយទៅបាទឥឡូវខ្ញុំបានរបស់គ្រប់ហើយឥឡូវខ្ញុំទៅក្រាស់អឺ famous អឺ furnace ហើយបាទ OK ឥឡូវយើងដើររកកន្លែងធ្វើផ្ទះហើយទៅបាទយើងដើររកកន្លែងណាដែលមានអឺកន្លែងល្អរស់នៅអញ្ចឹងណាហើយយើងដើររកកន្លែងណាដែលដែលតំណងរស់នៅអញ្ចឹងបងប្អូនទាំងគ្នាបាទហ្នឹងវីដេអូយើងមានតែប៉ុណ្្នឹងសូមអរគុណសម្រាប់ការមកដល់គ្នាកុំភ្លេចជួយ Subscribe និង Like ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗទៀត។